បាទសួស្តីបងប្អូនជាទីបាទគោរពបាទជាទីស្រឡាញ់ផងដែរបាទជាមួយនឹងឃ្លាំងទិញលក់រថយន្តហុកហេហុងបួនបាទបងប្អូនបាទទឹកនឹងនាំចូលរថយន្តម្ដងថ្មីថ្មីជាច្រើនគ្រឿងផងដែរបាទមានទាំងរថយន្តផ្លាក់លេខមានទាំងរថយន្តស្លឹកគុណផងដែរបងប្អូនបាទបាទជាមួយនឹងឃ្លាំងទិញលក់រថយន្តហុកហេហុងបួនបាទក៏មានការលក់បញ្ចុះតម្លៃ ហើយសល់2ថ្ងៃទៀតបងប្អូនមកគ្រឿងចោះជូនប្រព័ន្ធដុល្លារប្រភេទស្លឹកពុនបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទពេនពេកតែតែជូនទៅកាន់ស្បៃផងដែរបាទមានដំណងចង់ទិញរថយន្តបន្ថែមឬក៏អត់តានមានទេសម្រាប់រថយន្តជីជាលក្ខណៈគ្រួសារនេះបាទបងប្អូនបាទសូមរួមរាន់បាទអត់តានមានប្រម៉ូសិនសល់2ថ្ងៃទៀតបងប្អូនណាបាទអញ្ចឹងសម្រាប់ប្រភេទស្លឹកពុនគឺមួយគ្រឿងចោះជូនប្រព័ន្ធដុល្លារតែម្ដងបងប្អូន បាទហើយសម្រាប់ពុកម៉ែបងប្អូនចង់បងរំលោះក៏បានចង់ទិញដាច់ក៏បានវាយដោថែមក៏បាននៅក្នុងឃ្លាំងមានរថយន្តជាច្រើនគ្រឿងបាទច្រើនសម្រាប់បាទហើយស្រួលរើសបាទមានកំពស់មានពី01ដល់07ដល់07ផងដែរបាទហើយសម្រាប់ពុកម៉ែបងប្អូនបាទតែចោលរួមបងរំលោះនោះអាចបោះបានបាទជាមួយនឹងឯកសារងាយៗពុកម៉ែបងប្អូនណាបាទ បាទបងរំលោះបានខេត្តក្រុងជាមួយនឹងឯកសារងាយៗពុកម៉ែបងប្អូនបាទមានលុយចូលរួមត្រឹមតែ 2,000 ដុល្លារទៅ 3,000 ដុល្លារគឺអាចចូលរួមបងរំលោះបានហើយបាទចូលឡានទៅប្រើបានទៀតទៀតពុកម៉ែបងប្អូនណាបាទហើយធានាជូននៅរថយន្តដែលមានគុណភាពខ្ពស់បាទលក់ជូនតម្លៃធូរថ្លៃសមរម្យផងដែរបាទជាពិសេសផងដែរជាមួយនឹងរថយន្តក្នុងក្រាំងគឺមានកំពស់ស្រីផងដែរបាទបាទបងប្អូន ប្រភេទ01នេះគឺថ្មីមែនទែនបងប្អូនគឺស្រីនឹងជុំដែរម្ដងហើយខ្វៃខ្លាំងបាទ បាទជាប្រភេទអេកហ្វុលអបសិនពេញស្លឹកពូនផងដែរបងប្អូនគឺថ្មីមែនតើរថយន្តនេះបាទថ្មីខ្លាំងមែនតើបាទបងប្អូនអាចតាក់ទងបានតាមលេខទូរស័ព្ទនៅលើកសិនឬក៏ឆាតជួយពេញតឬមួយក៏ចុចលីងខាងក្រោមដើម្បីតាក់ទងតាមប្រព័ន្ធ ខាងត្បូងក្លឹងស្តុបសាសេនជារីនបរិមេតបាទទល់មុខនឹងពុយនីឋានកូដុតរិទ្ធវិទូ2004និងស្ថានីយ៍ប្រេងនៅអ្នកភីឌីធី2004ផងដែរបាទបាទខ្ញុំបាទក៏សូមគោរពអរគុណពុកម៉ែបងប្អូនជូនពរសុខភាពល្អសុខភាពក្នុងការធ្វើដំណើរគ្រប់ទីកន្លែងទាំងអស់សូមឲ្យរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងអ្នកលក់ទាំងអ្នកទិញផងដែរបាទជាចុងក្រោយក៏សូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជួបគ្នានៅក្លៀងទី